ទូរទស្សន៍សេកជនជាទីគោរពសម្ដេចជើវិវៀងគង់សំអល់អញ្ជើញចែកព្រះរាជអំណោយព្រះមហាក្សត្រនិងសម្ដេចព្រះមហាក្សត្រីដល់ប្រជារាស្ត្ររងគ្រោះដោយខ្យល់ព្យុះនៅខេត្តកំពង់ឆ្នាំងយោងតាមព្រះរាជតម្រិះដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាចៅអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅថ្ងៃអង្គារទី11ខែឧសភាឆ្នាំ2021សម្ដេចជីវវាំងគង់សំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងជាព្រះតំណាងដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាព្រះមហាក្សត្រនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែររួមដំណើរដោយឯកឧត្តមកុយសុផលឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងឯកឧត្តមជាហនរដ្ឋមន្ត្រីអមក្រសួងព្រះបរមរាជវាំងព្រមទាំងមន្ត្រីសំខាន់ៗរបស់ក្រសួងព្រះបរមរាជវាំងជាច្រើនរូបទៀតបានអញ្ជើញក្នុងពិធីសំណេះសំណាលសាក់សួរសុខទុក្ខនិងចែកជូននៅព្រះអំណោយដែលជាព្រះជាទានដ៏ថ្លៃថ្លារបស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតជូនដល់បងប្អូនប្រជារាស្ត្រទទួលរងគ្រោះដោយខ្យល់ព្យុះនិងអគ្គីភ័យមានចំនួនសរុប208គ្រួសាររស់នៅក្នុងឃុំចំនួន5របស់ស្រុកបរិបូរខេត្តកំពង់ឆ្នាំងក្នុងនោះមានឃុំឆ្នុកទ្រូឃុំខនរងឃុំពុនលីឃុំត្រពាំងច័ន្ទនិងឃុំចកក្នុងឱកាសនោះក៏មានការអញ្ជើញចូលរួមទទួលស្វាគមន៍ចំពោះវត្តមានសម្ដេចជីវវាំងគង់សំអុលឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងជាព្រះតំណាងដ៏ខ្ពង់ខ្ពស់របស់ព្រះអង្គទាំងទ្វេពីសំណាក់ឯកឧត្តមឈួរចន្ទឌឿនអភិបាលនៃគណៈអភិបាលខេត្តកំពង់ឆ្នាំងព្រមទាំងអាជ្ញាធរដែនដីក្រុមដាប់ថ្នាក់មន្ត្រីក្នុងស្ថាប័នពាក់ព័ន្ធនិងបងប្អូនប្រជារាស្ត្រក្នុងមូលដ្ឋាននេះឯកឧត្តមឈួរចន្ទឌឿនអភិបាលនៃគណៈអភិបាលខេត្តកំពង់ឆ្នាំងបានថ្លែងសន្ទរកថាស្វាគមន៍ថ្វាយព្រះពរនិងថ្លែងអំណរព្រះមហាករុណាធិគុណដ៏ជ្រាលជ្រៅជាទីបំផុតថ្វាយព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលព្រះអង្គមានព្រះហឫទ័យមេត្តាករុណាសណ្ដោសប្រោះប្រណីដល់ថ្លៃថ្លាបំផុតក្នុងព្រះកិច្ចបន្តរួមសុខរួមទុក្ខជាមួយនឹងទុក្ខលំបាករបស់ប្រជារាស្ត្រជាកូនចៅចៅទូរបស់ព្រះអង្គរស់នៅក្នុងស្រុកបរិបូរខេត្តកំពង់ឆ្នាំងបន្ទាប់ពីព្រះអង្គបានប្រោះវិជ្ជាទាននៅព្រះអំណោយដល់ថ្លៃថ្លាតាមរយៈសម្ដេចជីវវាំងព្រះតំណាងចែកជូនដល់បងប្អូនជនរងគ្រោះដោយខ្យល់ព្យុះកាលពីថ្ងៃទី8ខែឧសភាកន្លងទៅថ្មីថ្មីនេះដើម្បីជួយសម្រាលក្នុងជីវភាពរបស់បងប្អូនរស់នៅក្នុងស្រុករលាផ្អៀស្រុកជលគិរីស្រុកកំពង់ត្រឡាចនិងស្រុកសាមគ្គីមានជ័យចំនួន245គ្រួសាររួចមកហើយឯកឧត្តមអភិបាលខេត្តបានធ្វើសេចក្តីរាយការណ៍អំពីស្ថានភាពខ្យល់ព្យុះនៅយប់ថ្ងៃទី5និងថ្ងៃទី6ខែឧសភាឆ្នាំ2021នៅស្រុកបរិបូរខេត្តកំពង់ឆ្នាំងមានភ្លៀងធ្លាក់និងខ្យល់កន្ត្រាក់ជាខ្លាំងបានបោកបក់ទៅលើលំនៅឋានរបស់បងប្អូនប្រជារាស្ត្របណ្ដាលឲ្យរលំផ្ទះទាំងស្រុងរបើកជញ្ជាំងនិងដំបូលផ្ទះចំនួន208គ្រួសារមាន5ឃុំសរុបចំនួន208ខ្នងផ្ទះរបួសមនុស្ស3នាក់និង1គ្រួសារស្លាប់6នាក់ដោយអគ្គីភ័យក្នុងនោះរួមមាន1ឃុំឆ្នុកទ្រូមាន1ភូមិចំនួន13ខ្នងផ្ទះរលំផ្ទះទាំងស្រុង6ខ្នង2ឃុំខនរងមាន1ភូមិចំនួន6ខ្នងផ្ទះរបួសមនុស្ស3នាក់និង1គ្រួសារស្លាប់6នាក់ដោយអគ្គីភ័យ3ឃុំពុនលីមាន1ភូមិចំនួន8ខ្នងផ្ទះ4ឃុំត្រពាំងច័ន្ទមាន1ភូមិចំនួន66ខ្នងផ្ទះ5ឃុំចកមាន1ភូមិចំនួន115ខ្នងផ្ទះរលំផ្ទះទាំងស្រុង5ខ្នងទន្ទឹមនឹងនេះដែរក្រុមការងាររបស់រដ្ឋបាលស្រុកនិងអាជ្ញាធរខេត្តកំពង់ឆ្នាំងបានធ្វើការចុះពិនិត្យស្ថានភាពជាក់ស្ដែងនិងបានជួយសង្គ្រោះបងប្អូនយ៉ាងទាន់ពេលវេលាមានប្រសាសន៍សំណេះសំណាលក្នុងឱកាសដ៏ប្រសើរនោះសម្ដេចជីវវាំងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងបានជម្រាបជូននៅព្រះបណ្ដាំដ៏ខ្ពង់ខ្ពស់ពីព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រី
ព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងព្រះអង្គមានព្រះហឫទ័យផ្សារភ្ជាប់យ៉ាងជិតស្និទ្ធជានិច្ចជាមួយនឹងទុក្ខលំបាករបស់បងប្អូននិងព្រួយបារម្ភអំពីស្ថានភាពនៃជីវភាពរស់នៅរបស់បងប្អូនដែលទទួលរងគ្រោះដោយមហន្តរាយនៃខ្យល់ព្យុះឆក់កន្ត្រាក់និងដោយគ្រោះអគ្គីភ័យនៅក្នុងមូលដ្ឋានស្រុកបរិបូរណ៍នេះព្រះអង្គមានព្រះហឫទ័យនឹករលឹកសាកសួរសុខទុក្ខក្នុងព្រះហឫទ័យអាណិតស្រឡាញ់ដ៏ជ្រាលជ្រៅក្រៃលែងចំពោះកូនចៅចៅទួតរបស់ព្រះអង្គដែលរស់នៅតាមបណ្ដាមូលដ្ឋានភូមិឃុំក្នុងស្រុកបរិបូរណ៍ខេត្តកំពង់ឆ្នាំងដែលទទួលរងគ្រោះយ៉ាងធ្ងន់ធ្ងររហូតដល់ការស្លាប់បាត់បង់ជីវិតរងរបួសជួបការលំបាកក្នុងបញ្ហាជីវភាពជាខ្លាំងដូចជាការប្រឈមមុខទៅនឹងការខ្វះខាតស្បៀងអាហារទីជម្រកបញ្ហាសុខភាពនិងការខូចខាតនៅភោគផលដំណាំទ្រព្យសម្បត្តិផ្សេងៗជាដើមហេតុនេះហើយព្រះអង្គទាំងទ្វេបានប្រោសរយទានសម្ដេចជីវវាំងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងជាព្រះតំណាងដ៏ខ្ពង់ខ្ពស់របស់ព្រះអង្គទាំងទ្វេនាំមកនៅព្រះរាជអំណោយចែកជូនបងប្អូនជនរងគ្រោះទាំង208គ្រួសាររស់នៅក្នុងឃុំទាំង5របស់ស្រុកបរិបូរណ៍ខេត្តកំពង់ឆ្នាំងដើម្បីជួយសម្រាលការលំបាកក្នុងជីវភាពរបស់បងប្អូនសម្ដេចជីវវាំងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងបានជូនពរជ័យសិរីមង្គលសូមបងប្អូនបានប្រកបតែនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតនិងបានចម្រុងចម្រើនក្នុងជីវភាពគ្រប់ក្រុមគ្រួសារជាតារាបតរៀងទៅព្រះរាជអំណោយព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលសម្ដេចជីវវាំងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងជាព្រះតំណាងដ៏ខ្ពង់ខ្ពស់របស់ព្រះអង្គទាំងទ្វេព្រមទាំងថ្នាក់ដឹកនាំក្រសួងព្រះបរមរាជវាំងបានចែកជូនដល់បងប្អូនប្រជារាស្ត្រក្រីក្រទទួលរងគ្រោះដោយខ្យល់ព្យុះនិងអគ្គីភ័យមានចំនួនសរុប208គ្រួសារក្នុងគ្រួសារនីមួយៗទទួលបានអង្គរចំនួន1បាវស្មើនឹង50គីឡូក្រាមខិតចំនួន1កញ្ចប់ក្នុងនោះមានមុង1ភួយ1ក្រមា1សរុង1មានចំនួន1កេះស្មើនឹង30កញ្ចប់ត្រីខចំនួន10កំប៉ុងកៅស៊ូតង់ទំហំ4ម៉ែត្រគុណនឹង6ម៉ែត្រចំនួន1ផ្ទាំងម៉ាស់ចំនួន10បន្ទះអាវយឺតមានផ្លាកព្រៃអំណោយព្រះករណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាចំនួន1ថវិកាចំនួន800,000រៀលសម្រាប់ប្រជារាស្ត្ររងគ្រោះរលំផ្ទះចំនួន42ខ្នងគ្រួសារមានមនុស្សរបួស5នាក់ថវិកាចំនួន400,000រៀលសម្រាប់ប្រជារាស្ត្ររងគ្រោះដោយរបើកជញ្ជាំងនិងដំបូលផ្ទះចំនួន365ខ្នងថវិកាចំនួន4លានរៀលសម្រាប់គ្រួសារភ្លើងឆេះផ្ទះ1ខ្នងបណ្ដាលឲ្យស្លាប់មនុស្សចំនួន6នាក់ព្រះរាជអំណោយដល់ថ្លៃថ្លាដែលបានប្រោសវិយទានសម្រាប់ការលំបាកក្នុងបញ្ហាខ្វះខាតស្បៀងអាហាររបស់បងប្អូនប្រជាពលរដ្ឋរស់នៅក្នុងឃុំទាំង5របស់ស្រុកបរិបូរណ៍ខេត្តកំពង់ឆ្នាំងនៅពេលនេះគឺជាព្រះហឫទ័យសន្តោសប្រោសប្រណីដ៏មហាប្រសើរថ្លៃថ្លានៃព្រះករុណាជាអម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរសម្ដេចម៉ែសម្ដេចយាយសម្ដេចយាយទួតដែលព្រះអង្គតែងតែមានព្រះហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់ជានិច្ចចំពោះសុខទុក្ខរបស់ប្រជារាស្ត្រជាកូនចៅចៅទួតរបស់ព្រះអង្គនៅទូទាំងព្រះរាជាណាចក្រកម្ពុជាពិសេសបងប្អូនមានជីវភាពខ្សត់ខ្សោយទទួលរងគ្រោះដោយគ្រោះធម្មជាតិមានទឹកជំនន់ខ្យល់ព្យុះភាពរាំងស្ងួតនិងជួបឧបទ្វហេតុដោយអគ្គីភ័យជាដើមត្រូវបានព្រះករុណាព្រះមហាក្សត្រនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាអម្ចាស់នៃយើងបានបន្តព្រះរាជគំរូវីរភាពដ៏ថ្លៃថ្លាពីព្រះករុណាព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គប្រោសវិយទាននៅព្រះអំណោយដ៏ឧត្តមគ្រប់បែបយ៉ាងទាំងព្រះរាជអំណោយសម្រាប់គ្រប់គងជីវភាពប្រចាំថ្ងៃព្រះរាជអំណោយជាឧត្តមប្រយោជន៍សម្រាប់ការអភិវឌ្ឍក្នុងមូលដ្ឋានភូមិឃុំទាំងមូលដើម្បីរួមចំណែកធ្វើឲ្យជីវភាពរស់នៅរបស់ប្រជារាស្ត្រកាន់តែមានភាពល្អប្រសើរឡើងជាបន្តបន្ទាប់គូបញ្ជាក់ជូនថាការចែកជូនព្រះអំណោយដល់ថ្លៃថ្លារបស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតតាមរយៈសម្ដេចជីវវាំងព្រះតំណាងជួយសម្រាលបញ្ហាជីវភាពបងប្អូនប្រជារាស្ត្រទទួលរងគ្រោះដោយខ្យល់ព្យុះនៅក្នុងស្រុកបរិបូរណ៍ខេត្តកំពង់ឆ្នាំងនៅពេលនេះបានប្រព្រឹត្តទៅនៅឃុំខុនរង
ហើយចំពោះបងប្អូនទទួលរងគ្រោះដោយខ្យល់ព្យុះរស់នៅក្នុងឃុំឆ្នុកទ្រូឃុំពន្លៃឃុំត្រពាំងច័ន្ទនិងឃុំចកស្រុកបរិបូរសម្ដេចជាវាវាងព្រៃតំណាងបានចាត់ឲ្យមន្ត្រីក្រសួងព្រះបរមរាជវាំងមន្ត្រីក្រមសម្ដេចឪនាំយកព្រះអំណោយដែលជាព្រះយទានដល់ថ្លៃថ្លារបស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតទៅចែកជូនដល់បងប្អូនរស់នៅក្នុងមូលដ្ឋានឃុំទាំង4នេះផងដែរប្រជារាស្ត្រដែលទទួលបានព្រះអំណោយរស់នៅក្នុងឃុំទាំង5របស់ស្រុកបរិបូរខេត្តកំពង់ឆ្នាំងសូមថ្លែងអំណរពេជ្ឈកូនដល់ជ្រាវជ្រៅបំផុតចំពោះព្រះយទានដល់ថ្លៃថ្លានេះនិងសូមថ្វាយព្រះសពសាធុការពរដល់បវរមហាប្រសើរថ្វាយព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរសម្ដេចម៉ែសម្ដេចយាយសម្ដេចយាយទួតជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គបានប្រកបតែនឹងព្រះបរមសុខគ្រប់ប្រការមានព្រះសុខភាពដ៏ល្អបរិបូរព្រះកាយពលមាំមួននិងមានព្រះជន្មយឺនយូរជាង100ព្រះវស្សាដើម្បីគង់ប្រថាប់នៅជាមលប់ដ៏ត្រជាក់ដល់កូនចៅចៅទួតរបស់ព្រះអង្គជាដរាបតរៀងទៅ។